ជំរាបសួរលោកយាយលោកតាថ្ងៃនេះនឹងខ្ញុំលើកយកធម៌យោកបកោដីមករៀនចាអញ្ចឹងយោយោដាក់ស្រៈអោអានថាយោកនិងបជើងបនឹងអានថាកាប់អញ្ចឹងជើងបគឺអានបន្តទៀតជើងបអានថាបៈកដាក់ស្រៈអោអានថាកោដដាក់ស្រៈអីអានថាដីហស្រៈអេអានថាហេបដាក់ស្រៈអេនឹងអានថាប៉េអានភ្ជាប់គ្នាមកយោកបកោដីហេប៉េអូនិងបអានថាអាប់ដល់ជើងបអានថាប៉ៈមើដាក់ស្រៈអេនិងយោម៉ៃយោជើងយោស្អំអានថាយ៉ាងចាអញ្ចឹងសូមបញ្ជាក់ទៅលើភាសាបាលីគឺមានអក្សរប្រមាណគឺអានបញ្ចូលគ្នាទាំងអស់អត់មានទុកទេអានទាំងអស់មកអបមៃយ៉ាងអបមៃយ៉ាងកាឡាំងកអាកាលោស្រអំអានថាឡាំងកាឡាំងកអានថាកៈរដាក់ស្រអោអានថារោប៉ុន្តែរោនឹងខាងមុខមានអក្សរនៅអញ្ចឹងអានភ្ជាប់រោនៅរោនដល់មានជើងតនៅក្រុមនៅយើងអានថាដាក់ស្រអោអានថាតោអញ្ចឹងករោនតោករោនតោអូអានថាអតដាក់ស្រអេអានថាតេតោដាក់ស្រអូនិងកអានថាតុកដល់នៅក្រុមជើងកមានជើងកមួយទៀតអានថាកៈតុកៈរដាក់ស្រអាហ្នឹងគឺអានថារានៅដាក់ស្រអេគឺអានថានិអានភ្ជាប់គ្នាអានភ្ជាប់គ្នាអតិតុករានិអតិតុករានិខដាក់ស្រអេអានថាខេទៅស្អំអានថាទាំងអញ្ចឹងខេទាំងកែវអានថាកែតោអោតោកែតោនៅដល់ស្អោអានថាលូលូកោអានថាកៈលោកៈហេតាយៈយោអានថាយៈលោកៈហេតាយៈលោកៈហេតាយៈនីថោនៅស្អានីធោស្អោថោនីថោនៅអានថាអ្នកមូអ្នកមូមោហាករោអានថារុមោហាការុណេកាសៈកនិងសអានថាកាសសជាងសហ្នឹងជាងសអានថាសៈមោហាការុណេណេកាសៈតាសៈតនិងសអានថាតាជាងសអានថាសៈអញ្ចឹងលោកយាយលោកតាអានជាមួយនឹងខ្ញុំទាំងអស់គ្នាយោកបកោដីហេបេអបមៃយ៉ាងកាកាឡាំងករោនតោអតិទុករានិខេតាំងកតោលោកហេតាយៈនីថោអ្នកមោមោហាការុណេការុណេកាសៈតាសៈ